ដល់អ្នកនរគ្នាមកស្វាគមន៍មកកាន់វីដេអូថ្មី។ បាទ វីដេអូនេះគឺយើងសិក្សាទៅលើបាទមេរៀនកុងដង់សទ័រដដែល ដែលយើងសិក្សាមកដល់នៅបាទចំណុចទី2ធំ គឺ CQSA។ បាទ អញ្ចឹងយើងមកមើលពី CQSA របស់គ្នា តើជា CQ បែបណា។ អញ្ចឹងគេថា CQSA ជា CQ ដែលមានរ៉េស្តង់និងកង់ដង់សទ័រ។ បាទ នេះរ៉េស្តង់មួយ បាទកង់ដង់សទ័រមួយ។ បាទ ពេលកង់តាក់កាបិទ និងកង់ដង់សទ័រចាប់ផ្ដើមផ្ទុះ។ នេះមុនដំបូងកង់តាក់កាបើក បាទ ទៅពេលបិទនៅគណៈតេស្មើ0 បាទចរន្តស្មើ0។ បាទ អញ្ចឹងពេលដែលបិទគឺបាទនាំឲ្យបាទប្រភពបាទបញ្ចេញចាក់ចរន្ត បាទវាបញ្ចេញចរន្តហើយឆ្លងកាត់ទៅលើ circuit បាទ AC ហ្នឹង។ បាទ បន្ទាប់ពីបាទវាឆ្លងកាត់នោះ យើងបានបាទផលបុកតង់ស្យុង។ បាទ យើងចង់បានផលបុកតង់ស្យុង អញ្ចឹងវ័យរបស់ប្រភពគឺវាបាទខ្នែងជាមួយនឹងបាទតង់ស្យុងរបស់គ្រឿងទទួល ដែលតង់ស្យុងរបស់គ្រឿងទទួលនេះគឺស្មើជាមួយនឹង VR បូក VC។ បាទ នេះអញ្ចឹងយើងអាចបាទយើងអាចសរសេរថា VPN ស្មើ VR បូកជាមួយនឹង VC។ បាទ VPN ជាតង់ស្យុងនៃចេនិតេ។ បាទ VPN ស្មើ E ដកបាទ R តូចគុណជាមួយនឹង E។ បាទ ចំណែក VR គឺតង់ស្យុងរបស់រ៉េស្តង់ យើងមានរូបមន្ត VR ស្មើ RE។ បើយើងសាកមូលមក បាទ VPN ស្មើ E ដក RE បាទស្មើ VR បូក VC។ មិនតែក្នុងករណីនេះ បាទពេលដែលកុងដង់បាទសទ័រពេញ បាទអញ្ចឹងពេលដែលគេបិទកុងតាក់នោះ ចរន្តរត់កាត់នៅក្នុង circuit អញ្ចឹងបានន័យថាកុងដង់សទ័រវាមាននីតិផ្ទុកនឹងទេ។ បាទ អញ្ចឹងពេលដែលកុងដង់សទ័រផ្ទុកពេញនោះ នាំឲ្យតង់ស្យុងរបស់រ៉េស្តង់គឺវាស្មើ0។ បាទ អញ្ចឹងវាទៅផ្ទុកនៅកុងដង់សទ័រអស់ហើយ។ បាទ អញ្ចឹងគេបានអឺ E ដក RE បាទស្មើ VC។ បើរ៉េស្តង់ក្នុងស្មើ0 យើងអាចទាញបានថាបាទយើងអាចទាញបានថាម៉េច? បាទ យើងអាចទាញបានថា E គឺស្មើ VC។ បាទ អញ្ចឹង E គឺស្មើ VC អញ្ចឹងនោះបន្ទុកនៃកង់ដង់សទ័រ បាទបន្ទុកនៃកង់ដង់សទ័រគុយគឺស្មើ CV។ បាទ កាលនេះគុយគឺស្មើ CV។ បាទ ដោយ C ស្មើ E អញ្ចឹងយើងអាចទាញបានថាគុយគឺស្មើជាមួយនឹង CE។ បាទ អញ្ចឹងកុងដង់សទ័រមាននីតិផ្ទុកនិងផ្ទេរធម្មពលអគ្គិសនី។ បាទ ធម្មពលអគ្គិសនី បាទពេលដែលផ្ទុកកុងដង់សទ័រជាគ្រឿងទទួល។ បាទ អញ្ចឹងពេលដែលវាផ្ទុកកុងដង់សទ័រជាគ្រឿងទទួល ហើយពេលដែលវាផ្ទេរកុងដង់សទ័រគឺជាជានិតេ។ បាទ នឹងធម្មពលដែលស្តុកនៅក្នុងកុងដង់សទ័រ បាទជាធម្មពលអគ្គិសនី ឬក៏ជាធម្មពលអេឡិចត្រូតាស្ទិក បាទតាំងដោយ LC។ អញ្ចឹងគេបានរូបមន្ត LC របស់យើងគឺស្មើនឹងបាទ1ភាគ2 CV ការ៉េ ឬក៏1ភាគ2គុយ V ឬក៏1ភាគ2គុយការ៉េនៅលើ C។ បាទ រូបមន្តទាំង3ប្រើបានដូចគ្នា។ បាទ តទៅទៀត អានេះគេឲ្យយើងបង្ហាញបាទថា E ហ្នឹងគឺស្មើ1ភាគ2 CV ការ៉េ តែយើងបង្ហាញតាមនេះ។ បាទ អញ្ចឹងយើងបង្ហាញតាមបាទធម្មពល បាទ E ស្មើ PT។ បាទ អញ្ចឹងយើងបង្ហាញតាមធម្មពលអគ្គិសនីមក គឺយើង derivative ធាតុតូចនៃធម្មពលអគ្គិសនីហ្នឹង ឬក៏ធម្មពលនៃកង់ដង់សទ័រហ្នឹង ស្មើជាមួយនឹង DEC បាទស្មើជាមួយនឹង PC គុណឲ្យ T ដែល PC គឺស្មើ VI។ បាទ VI PC គឺស្មើ VI ចំណែកឯចរន្តគឺស្មើនឹងជាមួយនឹង D គុយនៅលើ dt derivative បន្ទុកនៅលើ derivative រយៈពេល ឬក៏ derivative បន្ទុកធៀបជាមួយនឹងពេល។ បាទ យើងដឹងហើយថាគុយយើងគឺស្មើជាមួយនឹងបាទ CV។ បាទ គុយគឺស្មើ CV។ ចឹងយើងទាញ C មកដោយ capacité C គឺថេ យើងមានសល់ dV នៅលើ dt បាទអញ្ចឹងកន្លែងនេះគឺ DEC បាទ DEC យើងបាទស្មើ VC គុណជាមួយនឹងបាទ E បាទ E ដោយ E ស្មើជាមួយនឹង C dV នៅលើ dt បាទកន្លែងនេះយើងជួសទៅកន្លែង derivative នៃ C បាទអញ្ចឹងត្រូវមានគុណជាមួយនឹង dt មួយតង់ទៀតអញ្ចឹងគុណជាមួយនឹង dt បើករណីនេះ dt យើងសម្រួលអស់មិនអញ្ចឹងយើង intégrale មក intégrale DEC ស្មើនឹង intégrale C បាទ VC dV ដែលយើងកំណត់ពី0ទៅដល់ EC បាទកំណត់ពី0ទៅដល់ VC បាទនេះបន្ទាប់ពីយើងអាំងមកយើងបាន EC ស្មើជាមួយនឹង C បាទ VC ការ៉េនៅលើ2កំណត់ពី0ទៅដល់ VC បាទ EC ហ្នឹងបាទអញ្ចឹងយើងនាំឲ្យ EC ស្មើ1/2បាទ CV ការ៉េបាទនេះយើងបានរូបមន្តបាទហ្នឹងអូខេអញ្ចឹងយើងមកដល់រយៈពេលដែលផ្ទុកថាមពលអគ្គិសនីនឹងផ្ទេរថាមពលអគ្គិសនីហៅថាតោណាបាទឬក៏ថេពេលបាទថេពេលរូបមន្តថាតោស្មើជាមួយនឹង RC បាទតោស្មើ RC បាទអាំងតង់ទេបាទចរន្តខណៈបាទ E តូចគឺស្មើជាមួយនឹងដេគុយដែលធៀបឲ្យពេលបាទដេគុយស្មើ CV បាទទាញ V ចេញមកក្រៅនៅសល់ dV នៅលើ dt នេះគឺជាចរន្តខណៈបាទគុយតេគឺបន្ទុកកង់ដង់សទ័របាទចំណែកឯបាទវាមានរូបមន្តថាគុយតេស្មើនឹងកុសបាទគុយកុសអូមេហ្គាតេបូកហ្វីបាទចំណែកឯគុយតេមួយទៀតបាទរូបមន្តវាគឺស្មើនឹងគុយកតា1ដក e សេគុណដកតេលើតោបាទបាទអញ្ចឹងយើងមើលសមីការបន្ទុកបាទសមីការបន្ទុកបាទឌីប៉ូករណីកង់ដង់សទ័រផ្ទុកថាមពលបាទតាមបន្ទុកកង់ដង់សទ័រនៃ ឌីប៉ូលបាទអញ្ចឹងយើងបាន E ដក RE បាទដក RE ស្មើ VC បូក VR បាទករណីកង់ដង់សទ័រផ្ទុកពេញបាទផ្ទុកថាមពលពេញបាទនោះធ្វើឲ្យមកតង់ស្យុងរបស់បាទ resistance គឺវាស្មើ0អញ្ចឹងយើងបាន E ស្មើ RE បូក VC បាទករណីនេះយើងទាញបាទយើងបោះ RE បើយើងបោះ RE មកអង្គទី2មកគឺបាន E ស្មើ RE បូក VC បាទដោយ VC គឺស្មើជាមួយនឹងគុយបាទគុយនៅលើ C បាទឬក៏គុយស្មើ CV ហ្នឹងយើងទាញរក VC ស្មើគុយនៅលើ C បាទករណីនេះយើងគុណនឹង C មកបាទដើម្បីបំបត្តិ C ក្រោមនេះបាទអញ្ចឹងយើងបាន EC បាទស្មើនឹងបាទ RC បាទគុណជាមួយនឹង E បាទបូកគុយដោយគុយម៉ាក់បាទគុយម៉ាក់គុយអតិប្រមេបាទស្មើ EC បាទករណីតង់ស្យុងបាទរេស្តង់ក្នុងរបស់វាស្មើ0បាទករណី V ស្មើ0ហើយករណីរេស្តង់ក្នុងរបស់ចិនតែហ្នឹងគឺស្មើ0អញ្ចឹងនាំឲ្យបន្ទុកអគ្គិសនីហ្នឹងរត់កាត់នៅក្នុងសពីគឺជាបន្ទុកអគ្គិសនីអតិប្រមេអញ្ចឹងនាំឲ្យបាទករណីនេះ E ស្មើ D គុយធៀបពេលបាទតោស្មើ RC កន្លែងនេះបាទយើងជួសគុយ M បាទយើងបាទតោស្មើ RC បាទករណី R គុយ M នេះគឺស្មើនេះគុយ M យើងជួសមកបាទអានេះគឺស្មើគុយ M បាទយើងជួសមកកន្លែងនេះមកបាទគុយ M តោស្មើ RC បាទនេះគឺតោបាទនេះគឺ RC នេះយើងតាំងដោយតោមួយទៅបាទបន្តមកទៀត E បាទ E គឺ D គុយនៅលើ dt បាទយើងជួសចូលមកនេះបាទគុយយើងរក្សាទុកដល់ដែលបាទបើបន្ទាប់មកទៀតបាទបន្តមកទៀតយើងធ្វើ integral បាទ integral មក យើងបោះបាទយើងបោះអញ្ញត្តិបាទគុយទៅរកគុយបាទនេះយើងអាំងទៅកណ្ដាលមកគុយទៅរកគុយហើយបាទតេនៅដោយតេមកដេគុយមករកដេគុយបាទគុយទៅរកគុយអំមកហើយតេយើងនៅដដែលទៅបាទតេយើងនៅដដែលយើងអាំងទៅកណ្ដាលធម្មតាមកបាទអញ្ចឹងយើងបានអាំងទៅកណ្ដាលបាទកន្លែងនេះខ្ញុំសរសេរមើលចាស់អានេះគុយអំបាទគុយអំយើងបោះគុយមកបាទគុយអំយើងដកគុយយើងបោះគុយមកនេះមកអានេះនៅសល់បាទនេះយើងនៅសល់តោបាទដេគុយនៅលើដេតេអញ្ចឹងយើងបោះ dt មកនេះមកបាទ dt បាទនៅលើតោបោះតោមកក្រោមវិញមកបាទគុណផ្អែងអញ្ចឹងយើងបាន d គុយបាទ d គុយនៅលើបាទគុយអំបាទដកគុយបាទអញ្ចឹងយើងធ្វើអាំងទីក្រាមមកបាទអាំងទីក្រាមមកអានេះគឺស្មើបាទឡាន់ឡាន់តេបាទឡាន់តេបាទលិនអានេះគឺបាទតោនេះផ្សេងតោថេបាទតោថេទេបាទយើងអាំងមកបាទកន្លែងនេះបាទកន្លែងនេះមួយឬតោយើងចាប់ចេញក្រៅទៅនៅសល់បាទតែអាំងទេក្រា0ទៅទេទេបាទនេះគឺជាអាំងទេក្រាមួយនៅលើគុយអំដកគុយនេះដេគុយនេះគឺជាអាំងវាចេញលិនបាទអញ្ចឹងចេញបាទដកលិនបាទបាទដកលិនគុយអំដកគុយបាទបាទដោយចេញដកដោយសារយើងដេរបីគុយមកបាទមួយបាទដែលនេះមកធៀបមកមួយដូចគ្នាបាទនេះមានសញ្ញាដកអញ្ចឹងយើងដាក់ដកមកអូខេនេះគុយអំបាទដកគុយលិនកំណត់ពី0ទៅដល់គុយបាទអញ្ចឹងយើងជួសមកបាទគុយអំបាទគុយដដែលបាទពោះបាទគុយជួសជាមួយនឹងគុយគឺបាទគុយដដែលបាទកន្លែងនេះគឺដកបាទលិនបាទគុយអំនេះគឺវាអត់មានអីត្រូវបាទជំនួសទេបាទកន្លែងហ្នឹងវាថេហើយគុយអំប្រែប្រួលតែគុយទេណាអូខេអានេះពេលដេរអ្វីទៅបានដក1បាទដក1យើងក៏គុណសញ្ញាដកនៅអាំងវិញបាទដើម្បីពេលដែលយើងទៅបាទដេរអ្វីវាគឺដេរអ្វីវាទៅគឺវាស្មើបាទបូកវិញអូខេអញ្ចឹងនេះវាដកលិនគុយអំដកគុយនេះហើយបូកជាមួយនឹងលិនគុយដោយសារតែគុយនេះគឺវាថេបាទចឹងប្រែប្រួលទៅគុយអញ្ចឹងយើងជួស0ទៅដល់គុយអំនៅទៅគុយអំដដែលទេចាជួស0ទៅគុយគឺដក0បាទអញ្ចឹងនៅសល់តេនៅលើតបាទអញ្ចឹងយើងបានបាទអានេះបាទករណីនេះយើងបោះលិនផលដកបាទលិនផលដកបាទយើងត្រឡប់មកលិនគុយអំដកលិនគុយអំដកគុយបាទកន្លែងនេះយើងលិនផលដកអញ្ចឹងលិនផលដកគឺស្មើលិនផលចែកបាទអញ្ចឹងយើងបានលិនគុយអំបាទចែកឲ្យគុយអំដកគុយស្មើបាទតេនៅលើតោបាទអញ្ចឹងយើងបាទបំបត្តិលិនបំពាក់ exponential បាទបំពាក់ exponential យើងបាន e សេគុណដកតេបាទសំទោស e សេគុណតេលើតោបាទអញ្ចឹងយើងទាញរកគុយអំបាទគុយអំយើងបាទគុយអំយើងបោះគុយមួយអង្គបាទនេះមកទី2មកយើងគុណ e ចូលមកគឺបានប៉ុណ្ណឹងបាទបន្ទាប់មកទៀតយើងអាណាមានអញ្ញត្តិគុយអំយើងបោះមករកគុយអំបាទអញ្ចឹងយើងបានកន្លែងនេះយើងចាប់គុយអំជាកតាទៅបាទចាប់គុយអំជាកតាបាទកន្លែងនេះបាទគុយអំ បាទ ចាប់ VM ជាកតានៅសល់1ដកបាទ អឺសេគុណបាទតេនៅលើតោបាទយើងបោះគុយ m មកក្រោមមកអង្គទី2វិញយើងបានបាទគុយចែកដកគុយចែកគុយ m បាទសេគុណបាទអឺសេគុណតេលើតោបាទអញ្ចឹងករណីនេះយើងទាញរកបាទយើងទាញរកអឺគុយនៅលើគុយ m បាទគុយនៅលើគុយ m យើងបោះអឺមកបាទមកក្រោមវិញបាទមកអង្គនេះវិញអញ្ចឹងយើងបានដកបាទយើងបោះសញ្ញាដកមកដែរបាទដកបាទ1បាទសំទោស1ដល់អឺសេគុណតេនៅលើតោចែកឲ្យអឺសេគុណបាទតេនៅលើតោបាទអញ្ចឹងយើងរុញបាទរុញអាហ្នឹងក៏ឡើងលើទៅគឺបានដកអឺបាទសេគុណដកតេនៅលើតោស្មើ1ដកអឺសេគុណតេលើតោបាទស្មើគុយនៅលើគុយ m បាទអញ្ចឹងយើងសាក់មូលមកឬក៏នាំឲ្យមកបាទយើងគុណបញ្ចូលយើងគុណបញ្ចូលបាទនេះយើងគុណបញ្ចូលមកបាទគុណបញ្ចូលដូចគ្នាមកបាទអញ្ចឹងយើងបានដកអឺសេគុណដកតេលើតោបាទអញ្ចឹងយើងប៉ះមកនេះគឺបានបូកមកគុណមួយនេះបានបូកអញ្ចឹងបូកទៅបាទបូកអឺសេគុណដកលើតេបាទដកតេលើតោបាទដកឲ្យបាទបូកឲ្យតេលើតោគឺបានអឺសេគុណ0អឺសេគុណ0អញ្ចឹងអឺសេគុណ0គឺស្មើ1អញ្ចឹងករណីនេះយើងស្មើ1ដកអឺសេគុណដកតេលើតោបាទស្មើគុយនៅលើគុយ m បាទអញ្ចឹងយើងអាចទាញរកបានគុយបាទយើងទាញរកគុយឬក៏គុយ m បាទយើងទាញរកគុយចាស់អញ្ចឹងយើងមានគុយស្មើគុយ m បាទគុណ1ដកអឺសេគុណដកតេនៅលើតោនេះគឺជារូបមន្តបន្ទុកអគ្គិសនីបាទយើងមើលទៅលើក្រាបបាទយើងមើលទៅលើក្រាបបាទក្រាបនេះបង្ហាញអំពីបាទបង្ហាញថានៅពេលដែលរយៈពេលវាខិតទៅរក0ហើយនឹងរយៈពេលវាខិតទៅរកអាណត់បាទសំទោសអាកន្លែងនេះគឺជារយៈពេលដែលវាខិតទៅរកបាទបាទករណីថាតេបាទតេគឺស្មើតោបាទតេគឺស្មើតោគឺបានក្រាបបាទខ្សែកោងគឺកាត់បាទត្រង់ចំណុចហ្នឹងបាទករណីតេស្មើ2តោគឺកាត់បាទចំណុចហ្នឹងទៀតនៅបាទរហូតបាទអតិបរមាគឺគួយ m បាទ3តោ4តោអញ្ចឹងណាកន្លែងហ្នឹងបន្តមកទៀតបាទករណីបាទករណីបើតេខិតរណនបាទតេខិតរណនអញ្ចឹងនាំឲ្យអឺសេគុណដកតេលើតោនេះគឺស្មើអឺសេគុណដកអណនបាទអឺសេគុណដល់អណនអញ្ចឹងវាស្មើអីបាទស្មើ0អញ្ចឹងនាំឲ្យគុយស្មើគុយ m អញ្ចឹងអតិបរមាវាគឺបានគុយ m ហ្នឹងហើយអញ្ចឹងអានេះករណីថាវាខិតទៅរកបាទបូកអណនបាទនេះគឺរយៈពេលវាកើនតាម1តោ2តោ3តោទៅបាទអូខេអញ្ចឹងយើងមើលបាទនៅខណៈតេស្មើតោនាំឲ្យគុយតេគឺស្មើ 63% គុយ m បាទយើងជួសធម្មតាមកនេះតេស្មើ2តោគុយបាទគុយតេហ្នឹងគឺស្មើជាមួយនឹង 87% នៃគុយ m បាទករណីតេស្មើ4តោគុយតេស្មើ 98% នៃគុយ m បាទករណីតេស្មើ5តោបាទគុយហ្នឹងគឺស្មើនឹង 99% នៃគុយ m បាទនេះគឺជាការសម្រាយបាទនៅក្នុងបាទចំណុចទី2គឺ CQR RC អញ្ចឹងយើងរងចាំបាទទស្សនានៅវីដេអូបន្ទាប់ទៀតទាក់ទងទៅនឹងរូបមន្តបាទកងដងសេទ័របាទបន្តទៀតបាទសូមអរគុណបើមានកំហុសខុសឆ្គងសូមខន្តីបេតុបាទជួបគ្នានៅវីដេអូបន្ទាប់ទៀត។